សមុទ្រទេសម័យដែលព្រះបាទអសោកសោយរាជនៅក្រុងប៉ាតាលីបុត្រមានកហបតីម្នាក់បាននាំភរិយាទៅធ្វើជំនួញតាមដែនសមុទ្រមើលទៅកូនរបស់អញនេះប្រហែលជាកើតក្នុងពេលឆាប់នេះហើយលបងអើយខ្ញុំមិនអាចទ្រាំដល់កូនដៃទេកូននេះប្រកាសជាកើតក្នុងពេលនេះហើយហ៎អូនឈឺពោះហើយឬអូយត្រូវហើយលបងអើយខ្ញុំឈឺពន់ណាស់សូមជួយខ្ញុំផងណាស់ហើយអូនទ្រាំបន្តិចបងទៅរកគេមកជួយសម្រាលកូនយើងណាអូយចាលបងសូមមេត្តាទៅឲ្យលឿនឡើងកូនយើងកើតឥឡូវហើយណាកហបតីក៏បានរកអ៊ំស្រីម្នាក់មកជួយភរិយាក៏បានសម្រាលកូនប្រុសម្នាក់នៅមាត់សមុទ្រនោះឯងពីរនាក់ប្តីប្រពន្ធពិតជាមានសេចក្តីរីករាយយ៉ាងខ្លាំងដោយទទួលបានចំណងដៃអាពាហ៍ពិពាហ៍ជាកូនប្រុសដូច្នេះតើគួរដាក់ឈ្មោះដូចម្ដេចណោះប្រពន្ធសម្លាញ់យើងគួរដាក់ឈ្មោះកូនយើងថាសមុទ្រកុមារល្អទេព្រោះថាកូនយើងកើតនៅមាត់សមុទ្រដូច្នេះវាជាការកំណត់អត្តសញ្ញាណគេតែម្ដងខ្ញុំតាមតែលបងទេបើលបងថាឈ្មោះនេះសមគឺសមហើយ12ឆ្នាំក្រោយមកកហបតីនិងភរិយានាំកូនប្រុសត្រឡប់មកដីគោកវិញតែត្រូវចោលស្ទាក់ផ្លូវប្លន់ទ្រព្យសម្បត្តិអស់ព្រមទាំងសម្លាប់កហបតីនិងភរិយារត់រួចតែសមុទ្រកុមារប៉ុណ្ណោះតើអញគួរទៅណាណោពីពេលនេះតទៅអញគ្មាននរណាជាទីពឹងទៀតទេមានតែខ្លួនទីពឹងខ្លួនប៉ុណ្ណោះណាស់ហើយបើយ៉ាងនេះមានតែអញទៅបួសទៅប្រសើរក្រោយមកសមុទ្រកុមារក៏បានបួសជាភិក្ខុហើយចេះតែនិមន្តបិណ្ឌបាតតាមស្រុកនិគមជនបទជាហូហែរៀងមករហូតដល់ទីក្រុងប៉ាតាលីបុត្ររួចក៏ចូលទៅបិណ្ឌបាតក្នុងគុកដែលជាកន្លែងធ្វើទារុណកម្មយ៉ាងឃោរឃៅចំពោះអ្នកទោសទាំងអស់ទីនេះមើលពីខាងក្រៅស្មានថាជាលំនៅឋានរបស់អ្នកស្រុកតែពេលចូលមកដល់គឺជាកន្លែងធ្វើទារុណកម្មយ៉ាងឃោរឃៅដូចជាឋាននរកទៅវិញពិតជាគួរឲ្យសង្វេគណាស់ណែលោកឯងចូលមកទីនេះធ្វើអីអាត្មាស្មានថាជាផ្ទះរបស់អ្នកស្រុកទើបចូលមកបិណ្ឌបាតនឹងណាតែបើចូលមកដល់ទីនេះគឺត្រូវតែស្លាប់ព្រោះថាគ្មាននរណាម្នាក់ចូលមកដល់ទីនេះហើយមានជីវិតត្រឡប់ទៅវិញទេទោះមានទោសក្តីអត់ទោសក្តីព្រះសមុទ្រទេគ្រាន់តែលើពាក្យគំរាមពីចន្ទគិរិកៈដែលជាមេគុកដ៏សាហាវឃោរឃៅនោះភ្លាមក៏ស្រែកទ្រហោយំខ្សឹកខ្សួលរំពងពេញគុកតែម្ដងហេតុអីបានជាលោកយំខ្លាចស្លាប់យើងមិនបានទៅនាំលោកចូលមកទេណាគឺលោកខ្លួនឯងចូលមករកស្លាប់ដោយខ្លួនឯងតើអាត្មាមិនបានយំសោកខ្លាចស្លាប់ឡើយចុះលោកឯងយំធ្វើអីអាត្មាយំសោកស្ដាយនៅគុណតម្លៃសាមណធម៌ដែលអាត្មាត្រូវបានព្រោះអាត្មាទើបបួសមិនទាន់បានបំពេញសាមណធម៌នៅឡើយផងម្យ៉ាងទៀតការកើតមកជាមនុស្សជាការកម្រការបានកើតជាមនុស្សហើយបានជួបនឹងធម៌របស់ព្រះពុទ្ធរឹតតែក្រណាស់ទៅទៀតព្រោះហេតុដូច្នេះហើយទើបអាត្មាយំសោកស្ដាយនឹងណាតាំងពីដើមមកព្រះរាជាបានអនុញ្ញាតឲ្យខ្ញុំថានរណាក៏ដោយឲ្យតែចូលមកដល់ទីនេះត្រូវតែសម្លាប់ទាំងអស់ព្រះសមុទ្រទេបានអង្វរកចន្ទគិរិកៈឲ្យទុកជីវិតរបស់លោក7ថ្ងៃសិនហើយថាបើដល់ថ្ងៃទី8ហើយនោះមេគុកចង់ធ្វើអ្វីក៏ធ្វើទៅចុះមេគុកនោះក៏បានយល់ព្រមតាមពីអង្វររបស់ព្រះថេរៈក្នុងពេលនោះស្រាប់តែមានស្រីស្នំម្នាក់លួចមានសេចក្តីស្នេហាជាមួយនឹងព្រះអង្គម្ចាស់មួយអង្គត្រូវព្រះរាជាបញ្ជាឲ្យរាជបុរសបញ្ជូនទៅគុកត្រូវនាយចន្ទគិរិកៈធ្វើទារុណកម្មយ៉ាងធ្ងន់ធ្ងរអោណូជីវិតនេះពិតជាមិនទៀងទាត់ជាទុក្ខនិងមិនមែនខ្លួនមែនមើលនេះស្រីស្នំដ៏ស្រស់ស្អាតប្រែប្រួលមួយរំពេចព្រះសមុទ្រទេបានពិចារណាត្រៃលក្ខណ៍ដូច្នេះអស់មួយរាត្រីក៏សម្រេចសោតាបតិផលរៀងជាលំដាប់រហូតដល់ថ្ងៃទី7ក៏បានសម្រេចអរហត្តផលតើលោកនៅចាំសន្យាទេថ្ងៃនេះគឺជាវេនរបស់លោកត្រូវស្លាប់ហើយអាត្មាចាំហើយរាត្រីរបស់អាត្មាកន្លងទៅអស់ហើយដួងព្រះអាទិត្យរបស់អាត្មាគឺការឃើញច្បាស់នៅលោកទាំង3បានរះហើយពេលជាមង្គលរបស់អាត្មាគឺកិច្ចដែលព្រះពុទ្ធអង្គបានធ្វើហើយគឺអាត្មាបានបំពេញសពគ្រប់ហើយបើអ្នកចង់សម្លាប់សូមធ្វើតាមបំណងចុះនាយចន្ទគិរិកៈក៏បានឲ្យគេចាប់លោកបោះចូលទៅក្នុងផ្ទះខ្លាញ់ដែលកំពុងតែពុះក្រោមកម្ដៅភ្លើងយ៉ាងសន្ធោសន្ធៅពេលព្រះសមុទ្រទេធ្លាក់ទៅក្នុងផ្ទះកម្ដៅទាំងអំបាលម៉ានក៏វិនាសអស់ទៅផ្
ការឈូកទំហំប៉ុនខ្ទះក៏ដុសចេញមកទ្រលោកក៏អង្គុយសមាធិលើផ្កាឈូកនោះណែគ្នាយើងជួយរកអស់មកបន្ថែមដុតលោកនេះឲ្យខ្ទេចទៅលឺទេទោះមេគុកកាន់តែដុតព្រះថេរៈក៏គង់លើផ្កាឈូកកាន់តែស្រស់ញញឹមដដែលមេគុកឃើញយ៉ាងនេះក៏រត់ទៅទូលព្រះរាជាពីហេតុដ៏អស្ចារ្យនេះព្រះរាជាមកជាមួយនឹងបរិវាររាប់ពាន់នាក់ឲ្យគេទម្លាយជញ្ជាំងគុកទាំងអស់ដើម្បីមហាជនបានមើលឃើញទិដ្ឋភាពដ៏អស្ចារ្យនេះបបិទ្ធព្រះមហារាជព្រះពុទ្ធបរមគ្រូមានមហាករណាដ៏ធំធេងបានសម្រេចអមតៈមហានិព្វានហើយព្រះអង្គក៏បានជ្រាបថាក្រោយព្រះអង្គចូលបរិនិព្វានទៅនឹងមានមហារាជមួយព្រះអង្គនាមថាអសោកជាស្ដេចចក្រពត្តិគ្រប់គ្រងដោយធម៌តែពេលនេះផ្ទុយស្រឡះព្រះរាជាបែរជាឲ្យគេសាងគុកយ៉ាងធំបញ្ជាឲ្យគេធ្វើទារុណកម្មដូចជាឋាននរកទៅវិញបបិទ្ធមហារាជសូមព្រះអង្គធ្វើមេត្តាធម៌ឲ្យកើតឡើងផ្សព្វផ្សាយព្រះពុទ្ធសាសនាស្របតាមពុទ្ធទំនាយចុះព្រះបាទអសោកក៏រត់តែមានសេចក្តីជ្រះថ្លាឡើងនិងសូមខមាទោសចំពោះកំហុសរបស់ខ្លួននៅនឹងមុខព្រះថេរៈជ្រាបថាព្រះរាជាតាំងសុខក្នុងសេចក្តីជ្រះថ្លាហើយក៏បាត់ព្រះកាយទៅក្នុងពេលនោះឯងបុណ្យដែលបុគ្គលបានសន្សំហើយក្នុងកាលមុននឹងហុចផលគូជាទីរីករាយប៉ុន្តែបាបរមែងឲ្យផលផ្ទុយគ្នាការដឹកនាំប្រកបដោយមេត្តាធម៌នឹងបានជាទីពឹងទីរលឹកយ៉ាងរឹងមាំសម្រាប់ប្រជានុរាស្ត្រថ្នាក់ក្រោមផ្ទុយទៅវិញការដឹកនាំដែលគ្មានមេត្តាធម៌នឹងនាំឲ្យថ្នាក់ក្រោមក្តៅក្រហាយគ្មានពេលលហែសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូជាទីជ្រះថ្លាជាច្រើនទៀតពីមេគាព្រះធម៌នាំមកជូនដោយ Medphone